muevan, se muevan, se muevan. បាទសុភ័យទុកផងប្រិមិត្តបាទដោយសារតែគណៈប្រេងគឺបាទយើងយកម៉ូតូទុកផងដែរប្រិមិត្តនៅជុំវិញកាត់រ៉ៃអគីភ័យនេះផងដែរគឺរថយន្តបលូតអគីភ័យចេញមកពីខាងច្បារអំពៅជាច្រើនផងដែរឥឡូវនេះគឺម្ចាស់ទីតាំងផងដែរប្រិមិត្តបាទគឺនៅខាងក្នុងនេះសិតតែព្រេងតែម្ដងប្រិមិត្តពេលដែលបាញ់ហើយតែខ្លាំងគឺឲ្យឆាប្រិតតែខ្លាំងផងដែរបាទប្រិមិត្តយើងឃើញហើយនៅខាងមុខយើងនេះគឺសិតតែជាធុងព្រេងបាទយើងមិនដឹងថាកន្លែងនេះគឺ stop ព្រេងឬក៏យ៉ាងណាយើងអត់ដឹងដែរទេបាទទីតាំងកន្លែងនេះគឺគេដាក់បដូរព្រេងម៉ាស៊ីនលងលៀងរថយន្តម៉ូតូកង់3ផងដែរបាទគឺនៅខាងក្នុងគឺឆេះខ្លាំងមែនតើនៅជុំវិញកានាគីភ័យនេះព្រេងមិនគឺមើលគំបីដែរព្រេងហូរចេញមកខាងក្រៅក៏ត្រូវឆេះដែរព្រេងមិនអូបាទទីតាំងកន្លែងកើតហេតុនេះសិនផងដែរគឺសិតតែបាទធុងព្រេងតែម្ដងព្រៃមកគឺសិតតែធុងព្រេងបាទនៅនឹងទីតាំងកន្លែងនេះបាទហើយឥឡូវនេះផងដែរគឺខាងបងបងលោកគីភ័យគឺកំពុងតែព្យាយាមបាញ់ដើម្បីឲ្យរលត់នៅខាងក្នុងដោយសារតែនៅទីតាំងកន្លែងនេះគឺសម្បូរទៅដោយព្រេងតែម្ដងព្រៃមកបាទទីតាំងកន្លែងកើតហេតុសិនតាមម្ដងផ្លូវ430បាទស្ថិតក្នុងសកាត់បាទតាម100ផ្លូវ430តែម្ដងដោយទីតាំងកន្លែងនេះគឺសកាត់សាលំស្កើខណ្ឌចំការមករាជធានីភ្នំពេញបាទគឺនៅតាម100ផ្លូវ430ព្រៃមកគឺសំបីតាភេងដែលហូរចេញមកគឺសំបីតាភេងហូរចេញមកក៏ឆេះផងដែរបាទយើងឃើញហើយគឺនៅខាងក្នុងនោះគឺសិតតែធុងភេងផងដែរព្រៃមិត្តបាទបាទឥឡូវនេះគឺខ្សែភ្លើងខាងលើគឺកំពុងតែឆេះផងដែរប្រិមិត្តបាទបងម៉ែនខាងលើបងម៉ែនបាទគឺភ្លើងសម្រាប់បាទប្រិមិត្តនេះគឺភ្លើងដែលហូរចេញមកខាងក្រៅហ្នឹងគឺត្រូវឆេះតែម្ដងបាទហូរចេញមកលើទឹកហើយគេឆេះដែរប្រិមិត្តបាទគឺអសិតតែជាព្រេងទេបាទគឺអត់ដឹងថានៅក្នុងនឹងព្រេងអីខ្លះទេបាទគឺឲ្យតែទឹកឲ្យតែព្រេងនឹងហូរចេញមកដល់ណាគឺអណ្ដាតភ្លើងនឹងតោងទៅដល់នឹងតែម្ដងលេខបានលេខបាន403កាយ3ស្កូវកាយបានកាយបាទទីតាំងកន្លែងនេះផងដែរគឺស្ថិតនៅតាម100ផ្លូវ403ដែលសិនសង្កាត់សារមស្កើខណ្ឌចំការមនរាជធានីភ្នំពេញបាទដោយគណៈពេលនេះគឺយើងឃើញថាបាទរត់បាទរត់ហើយ80ទៅបាទរថយន្តប្លុកគីភ័យគឺមកបន្ថែមចំនួនមួយគ្រឿងទៀតហើយបាទដោយសារតែទីតាំងកន្លែងនេះយើងឃើញឲ្យប្រិមិត្តបាទសំបីតែឲ្យតែព្រេងយ៉ាងហូរដល់ណាគឺឆេះដល់នឹងតែម្ដងប្រិមិត្តយើងឃើញខាងមុខនោះប្រិមិត្តនោះទីតាំងកន្លែង
កាត់ហើយសិនតាម100ផ្លូវ430សិនក្នុងសង្កាត់សារ៉ាប់ស្កើខណ្ឌចំការមនរាជធានីភ្នំពេញដល់ចំវិញកានគីភ័យនេះផងដែរគឺខាងរថយន្តប្លុកគីភ័យព្យាយាមបាញ់មែនតើបាទបាទរថយន្តរបស់ក្រសួងមហាផ្ទៃបាទរថយន្តរបស់អគ្គស្នងការនគរបាលជាតិក៏មករកទីតាំងកន្លែងនេះផងដែរគឺបាទមកជាច្រើនគ្រឿងតែម្ដងបាទរសារតែទីតាំងកន្លែងនេះគឺជាទីតាំងស្តុបបាទគឺជាទីតាំងកន្លែងបដូរប្រេងម៉ាស៊ីនផងដែរប្រិមត្តបាទម្ចាស់ទីតាំងផ្ទាល់ហើយម្ដងប្រិមិត្តបាននេះបាទបងស្រីដែលជាម្ចាស់ទីតាំងបាទគឺពីអ្នកតែម្ដងដោយឥឡូវនេះគឺយំសោកហើយមែនបាទឥឡូវនេះគឺយើងកន្លែងមកមើលនៅទីតាំងកន្លែងកើតហេតុសិនដោយសារតែទីតាំងកន្លែងនេះគឺហូរដោយព្រេងតែម្ដងព្រេងហូរដល់ណាគឺឆេះរន់ហ្នឹងតែម្ដងប្រិមិត្តបាទយើងឃើញហើយនេះធុងព្រេងជាច្រើនគឺនៅនឹងទីតាំងកន្លែងកើតហេតុតែម្ដងប្រិមិត្តនេះប្រិមិត្តយើងឃើញហើយបាទគឺពិបាកក្នុងការបាញ់មិនលុតមែនតើបាទដូចជាករណីគីភ័យការពីឆេះក្រាស់ខាងយ៉ាងគឺពិបាកមែនតើបាទនេះគឺជាជំនាញដល់បាទឥឡូវគឺខាងប្លុកគីភ័យកំពុងតែប្រើប្រាស់ប្រភេទសប៊ូវិញដើម្បីបាញ់មិនលុតនៅខាងក្នុងបាទដោយសារតែនេះប្រិមិត្តយើងឃើញហើយគឺហូរអាទឹកបាទទឹកព្រេងនឹងហូរដល់ណាគឺឆេះដល់ហ្នឹងតែម្ដងនេះបាទទីតាំងកន្លែងកើតហេតុស្ថិតនៅតាមបណ្ដោយផ្លូវ430ស្ថិតក្នុងសង្កាត់បាទសាដាំស្កើខណ្ឌចំការមនរាជធានីភ្នំពេញដោយជុំវិញករណីអគ្គិភ័យនេះផងដែរយើងមិនទាន់ដឹងថាមូលហេតុអ្វីបានជាមានការឆាបឆេះនោះទេគ្រាន់តែឃើញថាជុំវិញករណីបាទគឺនៅខាងក្នុងនោះគឺស្ថិតដែរប្រភេទធុងព្រេងតែម្ដងទេធុងព្រេងនៅខាងក្នុងច្រើនមែនតើអុយគ្រប់មកតែម្ដងប្រិមត្តបាទគឺហុយបាទឥឡូវនេះគឺផ្សាយហុយបុកឡើងគ្រប់តែម្ដងប្រិមត្តបាទដោយសារតែជុំវិញកណ្ដាលទី20នេះគឺដោយសារតែនៅខាងក្នុងនេះគឺសិតតែប្រភេទធុងព្រេងប្រិមត្តបាទគឺសិតតែប្រភេទធុងព្រេងតែម្ដងនៅខាងក្នុងហើយឥឡូវនេះផងដែរគឺក្រុមប្លុកទី20កំពុងតែជិះយាមធ្វើការបាញ់បន្លត់បាទឥឡូវនេះគឺជិះយាមបាញ់បន្លត់មែនតើបាននៅនឹងទីតាំងកន្លែងកើតហេតុនេះផងដែររត់ណាអេបាទទុំមេការបាទប្រិ
មិត្តនៅទីតាំងកន្លែងកើតហេតុនេះគឺស្ទឹកតែប្រភេទព្រេងតែម្ដងដូច្នេះគឺបងបងបាទខាងកម្លោគីភ័យគឺកំពុងតែព្យាយាមធ្វើយ៉ាងណាបាញ់ឲ្យបាត់រលត់ 100% តែម្ដងនៅទីតាំងកន្លែងកើតហេតុក៏ប៉ុន្តែឥឡូវនេះផងដែរគឺកំពុងតែប្រើប្រាស់បាទវិធីសាស្ត្រតែគ្រប់វិធីសាស្ត្រតែម្ដងដើម្បីធ្វើការបាញ់តែសារតែនៅខាងក្នុងនេះគឺស្ទឹកតែប្រភេទព្រេងព្រេងម៉ាស៊ីនផងដែរប្រិមត្តជើងឃើញហើយសំបីតែទឹកដែលហូរចេញមកខាងក្រៅទឹកនឹងហូរចេញដល់ណាគឺឆេះដល់នឹងតែម្ដងប្រិមត្តជើងឃើញនៅខាងមុខយើងនេះហើយប្រិមត្តបាទបាទប្រិមត្តទូរទស្សន៍ជួនយើងឃើញហើយនៅទីតាំងកន្លែងកើតហេតុនេះផងដែរគឺស្ថិតនៅតាមបណ្ដោយផ្លូវ403ស្ថិតក្នុងសង្កាត់សារមស្កៅខណ្ឌចំការមនរាជធានីភ្នំពេញដោយជុំវិញករណីគីភ័យនេះផងដែររថយន្តរបស់កិច្ចស្នងការនគរបាលជាតិបាទរថយន្តរបស់ក្រសួងមហាផ្ទៃបាទនិងរថយន្តជាច្រើនគ្រឿងទៀតគឺកំពុងតែចោះម្ដងទីតាំងកន្លែងកើតហេតុតែម្ដងបាទដោយសារបាទគឺដោយសារតែនៅជុំវិញករណីគីភ័យនេះផងដែរគឺដោយសារតែបាទគឺដោយសារតែទីតាំងកន្លែងនេះគឺប្រេងអន្តរជាតិប្រេងគឺប្រេងដូច្នេះគឺពិបាកក្នុងការបាញ់ពន្លត់មែនទែនបាទបាទប្រិមិត្តយើងឃើញនៅទីតាំងកន្លែងកើតហេតុនេះផងដែរគឺឥឡូវនេះគឺផ្សែងហុយបុកឡើងទ្រោបតែម្ដងដោយសារតែជុំវិញករណីអគ្គិភ័យមួយនេះផងដែរបាទប្រិមិត្តមុននេះផងដែរយើងឃើញថាម្ចាស់ទាំងទីតាំងកន្លែងកើតហេតុហ្នឹងគឺបាទឥឡូវនេះគឺក្រុមខាងអគ្គិភ័យគឺកំពុងតែកោទឹកសប៊ូបាទដើម្បីធ្វើការបាញ់តែម្ដងដោយសារតែទីតាំងកន្លែងនេះគឺបើសិនជាបាញ់ទឹកធម្មតាគឺมันអាចរលត់បានទេបាទតលតែប្រើប្រាស់ទឹកសប៊ូបាទទើបអាចនឹងបាញ់រលត់បាទប្រិមត្តយើងឃើញហើយនឹងទីតាំងកន្លែងកើតហេតុនេះគឺបាទបងបងខាងប្លុកគីភ័យគឺកំពុងតែព្យាយាមធ្វើការបាញ់បន្លត់នៅទីតាំងកន្លែងនេះមែនទែនដោយសារតែទីតាំងកន្លែងនេះគឺស្ទឹកតែជាប្រភេទទឹកសប៊ូប្រភេទប្រេងប្រិមត្តប្រភេទប្រេងដូច្នេះតម្រាំតែបាញ់រលត់នឹងគឺវាពិបាកមែនទែនឥឡូវនេះផងដែរស្ថានភាពនៃជុំវិញករណីគីភ័យនេះគឺខាងប្លុកគីភ័យគឺអាចគ្រប់គ្រងស្ថានភាពបានប្រមាណជាង 70% ហើយនៅនឹងទីតាំងកន្លែងកើតហេតុបាទយើងឃើញនៅខាងមុខយើងនេះហើយបាទដោយសារតែនៅទីនេះគឺស្ទឹកតែជាប្រភេទប្រេងនឹងទីតាំងកន្លែងកើតហេតុនេះផងដែរគឺស្ថិតនៅតាមបណ្ដោយផ្លូវ403ស្ថិតក្នុងសង្កាត់ផ្សារដំស្កូវខណ្ឌចំការមនរាជធានីភ្នំពេញបាទដោយសារតែទីតាំងកន្លែងនេះឥឡូវយើងឃើញហើយគឺខាងរថយន្តប្លុកគីភ័យធ្វើការទប់ស្កាត់បានប្រមាណជាង70ទៅ 60% ហើយប្រិមត្តឥឡូវនេះផងដែរយើងឃើញស្ថានភាពនៃការគ្រប់គ្រងរបស់ខាងបងបងប្លុកគីភ័យអាចគ្រប់គ្រងស្ថានភាពបានប្រមាណជាង 60% ហើយនៅនឹងទីតាំងកន្លែងកើតហេតុដោយសារតែទីតាំងកន្លែងកើតហេតុនេះផងដែរគឺប្រភេទប្រេងម៉ាស៊ីនបាទប្រភេទប្រេងម៉ាស៊ីនច្រើនមែនទែននៅខាងក្នុងបាទទាំងធុងតែម្ដងបាទដូច្នេះពិបាកក្នុងការបាញ់នៅពេលដែលបាញ់វានឹងអាចមានការឆាបដោយសារតែប្រេងអន្តរជាតិនៅពេលដែលប៉ះជាមួយទឹកវាមានការឆាបផងដែរនៅមុននេះផងដែរប្រិមត្តបានឃើញហើយប្រេងម៉ាស៊ីនដែលហូរចេញពីក្នុងចេញមកខាងក្រៅ
គឺអណ្ដាតភ្លើងគឺមកជាមួយតែម្ដងបាទហូរដល់ខាងហូរដល់ត្រឹមណាគឺអណ្ដាតភ្លើងមកដល់ត្រឹមឡើងដូចគ្នាហើយឥឡូវនេះផងដែរយើងឃើញថាជុំវិញករណីគីភ័យនេះគឺត្រូវបានបងបងក្រុមប្លុកគីភ័យធ្វើការទប់ស្កាត់បានប្រមាណជាង 60% ហើយប្រិមត្តយើងសូមបញ្ជាក់ផងដែរថាទីតាំងកន្លែងកើតហេតុគឺស្ថិតនៅតាម100ផ្លូវ403ស្ថិតក្នុងសង្កាត់ខ្សែដាំស្កូវខណ្ឌចំការមនរាជធានីភ្នំពេញអត់ដឹងមូលហេតុទេបាទប្រិមត្តយើងមើលឲ្យឃើញហើយថាទីតាំងកន្លែងនេះគឺត្រូវបានបាក់ស្រុតមកតែម្ដងដោយសារតែមុននេះផងដែរគឺមានករណីអគ្គិភ័យបានលេបប្របាក់បាទស្ទើរឆាក់ស្ទើរអស់ទាំងស្រុងឲ្យប្រិមត្តគឺបើយើងមើលជាក់ស្ដែងគឺអស់ស្ទើរទាំងស្រុងតែម្ដងដោយសារតែសម្ភារៈមួយចំនួននៅខាងក្នុងហាងរបស់គាត់ត្រូវបានខ្ទេចឆាក់គ្មានសេសសល់អ្វីទាំងអស់បាទឥឡូវនេះគឺខាងរត់បាក់បងបបលោកទី20កំពុងតែព្យាយាមបាញ់មែនតើខ្ញុំចាប់យកឆាក់មកបាទប្រិមត្តឥឡូវនេះផងដែរគឺផ្ទុះដាច់ទយោមួយហើយដោយសារតែបាទឥឡូវនេះគឺរថយន្តបលោកទី20គឺមកបន្ថែមចំនួនឲ្យមួយគ្រឿងទៀតហើយបាទបាទប្រិមត្តយើងឃើញហើយគឺរថយន្តប្លុកគីភ័យមកជាច្រើនគ្រឿងតែម្ដងនៅជុំវិញអកាសនៃគីភ័យនេះគឺដោយសារតែមុននេះផងគឺឆេះបាទខ្លាំងមែនតើបាទហើយឥឡូវនេះគឺអាចគ្រប់គ្រងបានប្រមាណជាងបាទបាទឥឡូវនេះគឺក្រុមប្លុកគីភ័យចំនួន2នាក់បាទបានត្រូវរងរបួសហើយមុននេះដោយសារតែមានការផ្ទុះនៅទយោទឹកផងដែរបាទផ្ទុះទឹកសាប៊ូបណ្ដាលរងរបួសកើតអីទេប្រហែលគឺគាត់អាចបាទអាចធ្វើការបានប្រហែលគឺគាត់អាចនៅអាចបន្តការបាញ់បន្ថែមទៀតបានបាទឥឡូវនេះយើងឃើញប្រហែលនោះបាទមួយដំហឹងតែម្ដងប្រហែលពេលដែលផ្ទុះទយោហ្មងហ្នឹងគឺដាច់ផ្ទុះមួយដំហឹងតែម្ដងបាទឥឡូវនេះគឺមានខាងក្រុមលោកគីភ័យចំនួន2រូបបាទត្រូវរងរបួសមុននេះផងដែរដោយសារតែមានការផ្ទុះនៅទយោទឹកបាទមុននេះគឺមានការផ្ទុះទយោទឹកបណ្ដាលរងរបួសចំនួន2នាក់នៅបាទឥឡូវនេះផងដែរគឺក្រុមរបស់គាត់គឺកំពុងតែព្យាយាមជួយសង្គ្រោះបាទនោះបាទចំនួន2នាក់ផងដែរបាទកំពុងតែព្យាយាមបាទបាញ់មុននេះផងដែរនេះប្រហែលយើងឃើញនេះបាទបាទក្រុមប្លុកគីភ័យចំនួន2អ្នកត្រូវបានមុននេះផងដែរគឺមានការផ្ទុះដាច់ទយោបាញ់ផងដែរហើយឥឡូវនេះផងដែរគឺបាទអាចចូលទៅបាញ់បានបន្តទៀតបាទសុំតសើទឹកចិត្តរបស់លោកមែនតើបាទគឺអាចបន្តការបាញ់ដើម្បីឲ្យរលត់នៅទីតាំងកន្លែងនេះតែម្ដងប្រិមត្តយើងឃើញហើយទីតាំងកន្លែងនេះផងដែរត្រូវបានឆេះខ្ទេចទាំងស្រុងតែម្ដងប្រិមត្តបាទនៅទីតាំងកន្លែងនេះគឺយើងឃើញហើយជុំវិញទីតាំងកន្លែងកើតហេតុនេះគឺអាសិតតែជាប្រភេទព្រេងប្រហែលគឺប្រភេទព្រេងតែម្ដងប្រិមត្តបាទយើងឃើញហើយនេះ
ប្រេងសុទ្ធតែម្ដងឥឡូវនេះផងដែរបាទខាងក្រុមលោកគីភ័យកំពុងតែព្យាយាមចូលទៅបាញ់នៅខាងក្នុងបន្ថែមទៀតបាទប្រិមត្តយើងបន្តមើលជុំវិញទីតាំងកន្លែងការថែសិនបាទរថយន្តជាច្រើនគ្រឿងរបស់ខាងរថយន្តបង្ការនៅលោកគីភ័យគឺមកជាច្រើនគ្រឿងដែរម្ដងបាទដល់ជុំវិញកណ្ដាលគីភ័យនេះផងដែរគឺបាទត្រូវបានទប់បាទរលត់អស់ខ្លះហើយបាទឥឡូវបាទរលត់អស់ខ្លះហើយបាទមើលទៅឃើញដូចសារតែនៅខាងក្នុងគឺប្រភេទព្រេងបាទដូចជាគឺប្រហែលក្នុងការបាញ់មែនតើបាទដល់តែប្រើប្រាស់ប្រភេទជាទឹកសាប៊ូទើបអាចធ្វើការទប់ស្កាត់បានបាទនឹងរលត់ទៅវិញក៏ប៉ុន្តែបាទក៏ប៉ុន្តែនៅទីតាំងកន្លែងកើតហេតុនេះយើងឃើញថានៅខាងក្នុងនោះគឺអាចរលត់អស់ខ្លះហើយប្រិយមិត្តបាទឥឡូវនេះគឺរថយន្តជំនួយទឹកគឺមកបន្ថែមប្រមាណគ្រឿងបន្ថែមទៀតហើយបាទគឺដើម្បីបាញ់នៅទីតាំងកន្លែងនេះតែម្ដងកសាតែទីតាំងកន្លែងនេះគឺស្ទប់សិតតែប្រេងតែម្ដងប្រិយមិត្តបាទគឺសិតតែធុងប្រេងតែម្ដងបាទឃើញហើយបាទគឺនៅខាងក្នុងនេះគឺស្ទឹកតែប្រភេទព្រេងហើយឥឡូវនេះផងដែរគឺខាងរថយន្តលោកគីភ័យកំពុងតែព្យាយាមបាញ់មែនតើបាទនៅជុំវិញអាកណ្ដាលគីភ័យនេះគឺមើលឃើញថាបាទទីតាំងកន្លែងបដូរប្រេងម៉ាស៊ីននិងប្រដូរប្រេងម៉ាស៊ីននិងលាងម៉ូតូនេះត្រូវបានរលត់បាទប្រមាណជាង 60% ហើយបាទប្រមាណជាង 60% ហើយនៅទីតាំងកន្លែងនេះក៏ប៉ុន្តែដោយសារតែនៅទីតាំងកន្លែងនេះគឺប្រេងច្រើនពេកមិនអាចធ្វើការបាញ់បន្លត់បាន 100% បាទគឺមិនទាន់អាចបាញ់រលត់ទេបាទដោយសារតែប្រេងច្រើនពេកប្រែទាំងធុងទាំងធុងតែម្ដងបាទភ័យទោសប្រិមត្តខ្ញុំធ្វើការបាទស្រែកកង់ស្អកកយយើងសំខាន់តែភ័យទោសផងបាទប្រិមត្តយើងជួយ share វីដេអូនេះដល់អ្នកគ្នាដើម្បីលើកទឹកចិត្តទៅដល់បងបងខាងរថយន្តអគីភ័យបាទមុននេះផងដែរលោកបាទហើយលបួចំនួន2នាក់ក៏ប៉ុន្តែរងរបួសគាត់អាចគ្រប់គ្រងបានបាទទោះជាគាត់ត្រូវរបួសយ៉ាងណាក៏ដោយក៏គាត់នៅតែបន្តតស៊ូក្នុងការបាញ់អត់ធ្វើម៉េចឲ្យរលត់នៅនឹងទីតាំងកន្លែងនេះតែម្ដងបាទនៅទីតាំងកន្លែងនេះគឺធំក្លិនសិតតែព្រេងសុទ្ធតែម្ដងទេបាទគឺសិតតែព្រេងនេះបាទមិនដឹងថាមូលហេតុអីបានជាមានការឆាបឆេះដូចនេះទេប្រិយមិត្តបាទទីតាំងកន្លែងនេះសូមបញ្ជាក់ផងដែរថាសិតតែជាទីតាំងបដូរប្រេងម៉ាស៊ីនបាទទីតាំងបដូរប្រេងម៉ាស៊ីននិងជាទីតាំងលាងម៉ូតូផងដែរបាទហើយឥឡូវនេះផងដែរគឺជំនួយករណីគីភ័យនេះអាចធ្វើការទប់ស្កាត់បានប្រមាណជាង 60% ហើយដោយសារតែប្របាក់ក្នុងការបាញ់ដោយសារតែទីតាំងកន្លែងនេះជាទីតាំងប្រេងប្រហែលបដូរប្រេងម៉ាស៊ីននិងលាងម៉ូតូផងដែរបាទឥឡូវនេះយើងឃើញហើយខាងរថយន្តលោកគីភ័យកំពុងតែបាញ់បញ្ចូលទៅខាងក្នុងបន្ថែមទៀតអាយ៉ៃអាយ៉ៃយ៉ៃយ៉ៃទីតាំង
បាទប្រិមិត្តប្រទេសជនទីតាំងកន្លែងកើតហេតុនេះផងដែរគឺស្ថិតនៅតាមអរាយផ្លូវ430ស្ថិតក្នុងសង្កាត់ខ្សែដាំស្កៅខណ្ឌចំការមនរាជធានីភ្នំពេញអត់ទេយើងឃើញហើយនៅទីតាំងកន្លែងនេះគឺអាចធ្វើការទប់ស្កាត់បានបាទអស់ខ្លះហើយបាទអាចរៀងអន់ថយអស់ខ្លះហើយប្រហែលថាតែមុននេះបាញ់អស់ជាច្រើនរថយន្តផងដែរនៅទីតាំងកន្លែងនេះតែឥឡូវនេះគឺអាចរត់អស់ខ្លះប្រហែលយើងឃើញហើយនៅខាងមុខយើងនេះហើយបាទប្រហែលមើលឃើញអីប្រហែលអាចខមមិនមកប្រាប់ផងបាទដោយសារតែក្រុមការងារយើងធ្វើការផ្សាយនេះមុខកម្ដៅផងបាទខ្លាចរត់ផងអីផងប្រហែលនេះរថយន្តបាទបន្ថែមទឹកគឺមកចំនួនមួយគ្រឿងទៀតបាទគឺប្រភេទរថយន្តអាធំក៏មកដែរបាទនៅខាងក្រោយនោះហើយប្រហែលមកគឺមកជាបន្តបន្តគ្នាដែរម្ដងគឺរថយន្តប្រភេទបន្ថែមទឹកនិងរថយន្តដែលមានប្រម៉ោយខាងលើផងដែរបាទយើងឃើញខាងមុខយើងនេះហើយប្រហែលហើយគឺស្ថិតនៅតាមបណ្ដោយផ្លូវ403ស្ថិតក្នុងសង្កាត់ខ្សែដាំស្កៅខណ្ឌចំការមនរាជធានីភ្នំពេញដែលជុំវិញករណីគិភ័យនេះយើងមិនទាន់ដឹងថាមូលហេតុអ្វីបានជាមានការឆាបឆេះនោះទេគ្រាន់តែដឹងថាទីតាំងកន្លែងនេះគឺជាទីតាំងបដូរប្រេងបាទគឺបដូរប្រេងយ៉ាងលៀងម៉ូតូផងដែរប្រេងវត្តយើងឃើញនេះគឺស្ថិតតែជាប្រភេទប្រេងអិនប្រភេទប្រេងម៉ាស៊ីនដែលធ្វើការផ្លាស់ប្ដូរហើយមុននេះផងដែរគឺឆាបឆេះខ្លាំងមែនតើមកពេលប្រេងម៉ាស៊ីននេះគឺឆេះឆេះខ្លាំងមែនតើបាទមិនអាក្នុងពិបាកមែនតើក្នុងការធ្វើការបាញ់បំលុតទីតាំងប្រេងមួយនេះផងដែរបាទរថយន្តគឺមកបន្ថែមបន្តបន្តគ្នាតែម្ដងនៅជុំវិញទីតាំងកើតហេតុនេះផងដែរប្រិមិត្តយើងឃើញខាងមុខយើងនេះហើយគឺប្រភេទប្រេងនោះគឺច្រើនមែនតើបាទប្រិមត្តនេះគឺប្រេងទាំងធុងតែម្ដងដែរមានការឆេះមុននេះផងដែរប្រិមត្តគឺឥឡូវនេះយើងឃើញថានៅទីតាំងកន្លែងនេះត្រូវបានបាទត្រូវបានអគីភ័យលេបត្របាក់ស្ទើរតែបាទទាំងស្រុងដែរម្ដងប្រិមត្តគឺត្រេកលេបត្របាក់នេះគឺទាំងស្រុងដែរម្ដងបាទប្រិមត្តជឿថាក្រុមប្លុកគីភ័យកំពុងតែព្យាយាមធ្វើការបាញ់បន្លុតមែនតើបាទឥឡូវនេះផងដែរបាទជំនាញកណ្ដាលគីភ័យនេះអាចធ្វើការទប់ស្កាត់បានប្រមាណជាងបាទ50ទៅ60%ហើយប្រិមត្តបាទគឺអាចធ្វើការទប់ស្កាត់បានអស់ខ្លះហើយបាទ
សារតែទូរស័ព្ទមកក្រុមការងារក្តៅមែនតើបាទក៏ប៉ុន្តែទោះយ៉ាងណាក៏យើងធ្វើការបន្តការផ្សាយទៅដែរនៅជុំវិញករណីអគ្គិភ័យមួយនេះផងដែរព្រឹទ្ធមិត្តយើងឃើញហើយថាទីតាំងកន្លែងកើតហេតុនេះគឺជាទីតាំងបដូរប្រេងម៉ាស៊ីននិងទីតាំងលាងម៉ូតូបាទដែលតាមស្ថានតាមបណ្ដោយផ្លូវ430ស្ថិតក្នុងសង្កាត់ផ្សារតាមស្កៅខណ្ឌចំការមនរាជធានីភ្នំពេញដល់ជុំវិញករណីអគ្គិភ័យមួយនេះផងដែរគឺអាចធ្វើការទប់ស្កាត់បានអស់ខ្លះហើយបាទគឺអាចធ្វើការទប់ស្កាត់បានប្រមាណជាង60បាទ60ទៅ 50% ហើយប្រហែលបាទប្រិមត្តយើងឃើញនៅខាងមុខនៃការផ្សាយយើងនេះហើយគឺអាចរលត់អស់ខ្លះហើយប្រិមត្តគឺអាចរលត់អស់ខ្លះហើយហើយនៅជំនួយឱកាសនៃទី20នេះគឺយើងមិនទាន់ដឹងថាមូលហេតុអ្វីនោះទេមូលហេតុអីបងមតរតនជននៅទីតាំងកន្លែងកើតហេតុនេះគឺជាទីតាំងបដូរប្រេងម៉ាស៊ីននិងលាងម៉ូតូផងដែរហើយជុំវិញករណីអគ្គិភ័យនេះមិនទាន់ដឹងថាមូលហេតុអ្វីបានជាមានការឆាបឆេះទុតិយបាទគ្រាន់តែយើងឃើញថានៅជុំវិញករណីអគ្គិភ័យនេះបាទកំពុងតែបាទបាទបាញ់យ៉ាងល្អិតល្អន់មែនតើបាទដោយសារតែជាតិប្រេងឥន្ធនៈនៅខាងក្រុងនេះគឺច្រើនខ្លាំងមែនតើបាទគឺមិនដឹងជាប្រមាណធំទេដែលនៅខាងក្នុងបាទគឺឆោតជុំមែនតើបាទគឺឆោតជុំមែនតើដែលកំពុងតែធ្វើការបាញ់បន្លត់នៅនឹងទីតាំងរាយការណ៍ខេតនេះបាទឥឡូវនេះអាចរលត់អាចគ្រប់គ្រងស្ថានភាពបានខ្លះខ្លះហើយប្រហែលថាគឺអាចគ្រប់គ្រងបានបាទចូល 70% ហើយបាទចូល 70% ហើយបាទប្រិមត្តយើងឃើញថាទីតាំងកន្លែងកើតហេតុនេះផងដែរគឺអាចគ្រប់គ្រងស្ថានភាពបានប្រមាណជាង60ទៅ 70% ហើយនៅទីតាំងកន្លែងកើតហេតុនេះផងដែរបាទហើយនៅជំនួយកណ្ដាលគីភ័យនេះគឺបាទគឺបានឆាបឆេះទីតាំងបាទគឺបដូរប្រេងម៉ាស៊ីនបាទទីតាំងបដូរប្រេងម៉ាស៊ីននឹងជាទីតាំងបាទជាទីតាំងបដូរប្រេងម៉ាស៊ីននឹងជាទីតាំងលាងម៉ូតូផងដែរឥឡូវនេះផងដែរបាទឥឡូវនេះផងដែរគឺជំនាញអាកាសអគ្គិភ័យនេះអាចគ្រប់គ្រងស្ថានភាពបានប្រមាណជាង30-50-60%ហើយបាទបាទបាទប្រិមត្តយើងឃើញទីតាំងកន្លែងកើតហេតុនេះអាចគ្រប់គ្រងស្ថានភាពអស់ខ្លះហើយបាទអាចរលត់បានប្រមាណជាង60-70%ប្រិមត្តបាទយើងឃើញថានៅខាងក្នុងទីតាំងបរិវេណទីតាំងកន្លែងកើតហេតុស្ថិតនៅតាមបណ្ដោយផ្លូវ430ស្ថិតក្នុងសង្កាត់ស្រែដំស្កូវខណ្ឌចំការមនរាជធានីភ្នំពេញបាទប្រិមត្តយើងឃើញថាជុំវិញអាកាសអគ្គិភ័យនេះអាចគ្រប់គ្រងស្ថានភាពបាន
ប្រមាណជាង60បាទទៅ 70% ហើយក៏ប៉ុន្តែអ្វីដែលរងការខូចខាតបាទទីតាំងផ្ទះដែលជាប់នឹងទីតាំងកន្លែងនេះគឺត្រូវបានអគីភ័យបាទរោលឡើងខ្លោចបាទតែម្ដងចំណាយខាងលើវិញបាទម៉ាស៊ីនត្រជាក់តិចអស់មួយហើយបាទហើយទីតាំងកន្លែងនេះគឺយើងឃើញនោះនៅខាងក្នុងទីតាំងបាទកើតហេតុទេផងដែរបាទប្រិមត្តយើងឃើញថានៅជុំវិញឱកាសនៃគីភ័យនេះអាចគ្រប់គ្រងស្ថានភាពបានជាងបាទ60ទៅ 70% ហើយដោយសារតែមុននេះផងដែរគឺអបាញ់សម្រុកមែនតើដោយប្រើប្រាស់ទឹកសាប៊ូផងប្រើប្រាស់បាទគឺប្រើប្រាស់ដងប្រើប្រាស់ទឹកសុទ្ធព្រឹកទឹកយើងធម្មតាទេក៏ប៉ុន្តែនៅពេលដែលបាញ់លែងរលត់គឺបានប្រើប្រាស់ទឹកសាប៊ូបាទបានប្រើប្រាស់ទឹកសាប៊ូជាច្រើនធុងផងដែរដើម្បីធ្វើការបាញ់បន្លត់ក្នុងទីតាំងកន្លែងនេះហើយឥឡូវនេះគឺអាចគ្រប់គ្រងស្ថានភាពបានខ្លះហើយប្រហែលបាទបាទដោយសារតែទីតាំងកន្លែងនេះគឺសិតតែជាប្រភេទប្រេងម៉ាស៊ីនដែលផ្លាស់តែបដូរហើយបាទហើយអត់ដឹងថាគាត់ស្តុកធ្វើអីទេបាទនៅទីតាំងកន្លែងហ្នឹងគឺស្តុកសិតតែប្រេងម៉ាស៊ីនដែលផ្លាស់បដូរហើយទាំងអស់តែម្ដងច្រើនមែនតើបាទច្រើនធំមែនតើនោះអាប្រភេទធំអាធំធំដូចនេះបាទគឺធំធំធំអញ្ចឹងប្រិមិត្តបាទដូចនេះគឺពិបាកបាញ់មែនតើបាទគឺដោយសារតែច្រើនធំពេកទីតាំងកន្លែងកើតហេតុគឺស្ថិតនៅតាម403ស្ថិតក្នុងសង្កាត់ផ្សារលំស្កើខណ្ឌចំការមនរាជធានីភ្នំពេញបាទដោយទីតាំងកន្លែងនេះគឺជាទីតាំងបដូរប្រេងម៉ាស៊ីនរថយន្តបាទបាទបដូរប្រេងម៉ាស៊ីនបដូរអីហ្នឹងគឺច្រើនបាទគឺបាទទីតាំងកន្លែងនេះគឺជាទីតាំងបដូរប្រេងម៉ាស៊ីនហើយឥឡូវនេះផងដែរយើងឃើញថាជំនួយកណ្ដាលគីភ័យនេះអាចគ្រប់គ្រងស្ថានភាពស្ថានភាពបាទបានខ្លះហើយបាទក៏ប៉ុន្តែទីតាំងកន្លែងនេះត្រូវបានអគីភ័យលេបប្របាក់ស្ទើរតែទាំងស្រុងទៅហើយប្រិមត្តបាទហើយជាគោលការណ៍វត្តមានរបស់លោកគណៈស្នេហ៍អាចព្រមយកនីការិយាល័យបង្ការនិងបុគ្គលអគីភ័យរបស់យើងលោកអត់នៅស្ងៀមទេគឺលោកបានដើរខ្វាត់ខ្វែងជុំវិញនៅកន្លែងកើតហេតុដែលមានគ្រោះអគ្គីភ័យនេះដើម្បីបញ្ជាកម្លាំងសមត្ថកិច្ចក្រុមអាវាតរបស់លោកធ្វើយ៉ាងណាធ្វើតាមរបៀបរបបបច្ចេកទេសរបស់ក្រុមអគ្គីភ័យបាទអញ្ចឹងឲ្យតែលោកព្រំយ៉នលោកនៅកន្លែងកើតហេតុអញ្ចឹងលោកត្រូវតែដើរបញ្ជាកូនចៅទាំងអស់ថាតើធ្វើយ៉ាងម៉េចដើម្បីបាញ់ទម្លុះចូលទៅខាងក្នុងឬក៏ប្រើវិធីសាស្ត្រកន្លែងណាវិធីសាស្ត្រណាដើម្បីបាញ់ទឹកសាប៊ូចូលទៅហើយទឹករីបាយទឹកពូហៀចបាទពេញបាទប្រិមិត្តយើងឃើញហើយដោយសារតែទីតាំងកន្លែងហ្នឹងគឺជាទីតាំងបដូរប្រេងម៉ាស៊ីនមុននេះយើងឃើញថាពេលដែលប្រេងម៉ាស៊ីនឆេះប្រេងម៉ាស៊ីនហូរចេញមកគឺឆេះចេញមកដូចគ្នាប្រិមិត្តគឺប្រេងហ្នឹងហូរបើសិនជាប្រេងហ្នឹងហូរចេញមកដល់ខាងមុខនៅកន្លែងហ្នឹងភ្លាមគឺមានដាច់ភ្លើងឡើងមកដល់កន្លែងហ្នឹងភ្លាមដូចគ្នាបាទហើយឥឡូវនេះផងដែរគឺឃើញថាជុំវិញកណ្ដាលគីភ័យនេះអាចធ្វើការទប់ស្កាត់បានច្រើនមែនតើប្រិមិត្តគឺបានច្រើនមែនតើ
វិញឡើងឡើងឡើងវិញឡើងឡើងវិញវាបាទនេះនិយាយគេឡើងឯងនិយាយធ្លាក់អស់ហើយអស់ហើយញ៉ាំមួយប្រិមត្តយើងឃើញថាទីតាំងឡាយកាត់ហើយនេះអាចធ្វើការទប់ស្កាត់បានច្រើន%មែនតើដោយសារតែខាងជំនាញខាងរថយន្ត Block 20គឺប្រើប្រាស់គ្រប់មធ្យោបាយទាំងអស់ដើម្បីធ្វើការបាញ់ទីតាំងឡាយនេះឲ្យរលត់បាទក៏ប៉ុន្តែដោយសារតែទីតាំងឡាយនេះគឺជាទីតាំងបដូរប្រេងម៉ាស៊ីនបាទទីតាំងបដូរប្រេងម៉ាស៊ីនផងដែរដូច្នេះគឺពិបាកក្នុងការបាញ់មែនតើបាទបាទលោករះស្នេហ៍ឯព្រំយន់បាទលោកជាប្រធានយុគឋានពន្លត់នៅបង្ការគិភ័យបាទគឺលោកបានចុះមកដល់ទីតាំងកន្លែងកើតហេតុកំពុងតែត្រួតពិនិត្យមើលទីតាំងជុំវិញបរិវេណនិងរកគ្រប់វិធីសាស្ត្របាទលោកកំពុងតែសម្លឹងមើលកន្លែងណាដែលច្រឡោះបាទកន្លែងណាដែលច្រឡោះប្រហោងដែលអាចធ្វើការបាញ់បញ្ចូលបានកោទឹកសាប៊ូភ្លាមបាញ់បញ្ចូលភ្លាមតែម្ដងបាទឥឡូវគឺកំពុងតែត្រួតពិនិត្យមើលទីតាំងកន្លែងនេះហើយប្រិយមិត្តបាទក៏ប៉ុន្តែទីតាំងកន្លែងនេះអាចធ្វើការទប់ស្កាត់បានប្រមាណជាង60ទៅ 70% ហើយប្រិយមិត្តបាទគឺអាចគ្រប់គ្រងស្ថានភាពបានអស់ច្រើនមែនទែនបាក់រនតែបាញ់មួយផ្លេតបាទឥឡូវនេះគឺទៅបាញ់គ្រប់ជ្រុងតែម្ដងពីខាងមុខផងពីខាងចំហៀងនោះផងបាទបាញ់គ្រប់ជ្រុងដើម្បីធ្វើការបាញ់ទុំមកឲ្យរលត់ 100% តែម្ដងនៅទីតាំងកន្លែងកើតហេតុនេះអត្ថបទរបស់អ្នកអាទិលប៉ឹងនិយាយបាទឥឡូវនេះឃើញបាទទីតាំងកន្លែងនេះគឺឆេះស្ទើរអស់ទាំងស្រុងហើយប្រិយមិត្តបាទគឺឆេះស្ទើរអស់ទាំងស្រុងហើយដោយសារតែជំនាញកណ្ដាគីភ័យមុននេះបានលេបប្របាក់បាទនៅទីតាំងកន្លែងនេះតែម្ដងបាទគឺដោយសារតែបាទយើងក៏មិនទាន់ដឹងថាមូលហេតុអីបានជាមានការឆាបឆេះយ៉ាងសន្ធោសន្ធៅបណ្ដាលរងការខូចខាតខ្ទេចនៅទីតាំងបដូរប្រេងម៉ាស៊ីនមួយកន្លែងនេះនោះទេបាទសំបីតែដៃតាន់មែនទេប្រហែលសរបកួលរបស់គាត់ហ្នឹងក៏កោងដែរប្រហែលដោយសារតែអណ្ដាតភ្លើងមួយភពមុនហ្នឹងហើយលាយឡំជាមួយនឹងប្រេងផងដែរបាទបណ្ដាលឲ្យមានការឆេះបាទយ៉ាងសន្ធោសន្ធៅខ្លាំងមែនទែនហើយឥឡូវនេះផងដែរគឺអាចគ្រប់គ្រងស្ថានភាពអស់ច្រើនទីតាំងរាយការណ៍ហេតុស្ថិតនៅតាមបណ្ដោយផ្លូវ403ស្ថិតក្នុងសង្កាត់ផ្សារដើមស្កូវខណ្ឌចំការមនរាជធានីភ្នំពេញដោយប្រិមិត្តឃើញហើយទីតាំងរាយការណ៍ហេតុនេះគឺត្រូវបានគ្រប់គ្រងស្ថានភាពបានប្រមាណជាង60%ហើយបាទដោយសារតែមានការបញ្ជាផ្ទាល់បាទពីលោកព្រំយន់ដែលជាលោកជាប្រធានយុគឋានដែលចុះមកដល់ទីពេលដែលមានកណ្ដាលគីភ័យភ្លាមលោកបានចុះមកដល់ទីតាំងកន្លែងកើតហេតុកំពុងតែធ្វើការបាញ់និងបញ្ជានិងមើលចន្លោះប្រហោងកន្លែងណាដែលអាចធ្វើការបាញ់បានលោកធ្វើការបាញ់តែម្ដងដើម្បីរលត់ឥឡូវនេះផងដែរគឺបន្ថែមក្បាលតយោមកទៀតដើម្បីបាញ់បញ្ចូលទៅខាងក្នុងតែម្ដងឲ្យរលត់ 100% បាទដោយសារតែទីតាំងកន្លែងនេះគឺវាពិបាកក្នុងការបាញ់បន្តិចក៏ប៉ុន្តែទោះជាយ៉ាងណាក៏បាទខាងរថយន្ត Block 20បាទលោកមានគ្រប់វិធីសាស្ត្រតែម្ដងដើម្បីធ្វើការបាញ់ហើយឥឡូវនេះផងដែរយើងឃើញថាទីតាំងកន្លែងនេះគឺសិតតែជាប្រភេទប្រេងម៉ាស៊ីនដែលទៅបលំផ្លាស់បដូរហើយដែលបដូរហើយ
បាទដូច្នេះគឺច្រើនធុងមែនតើបាទនៅពេលដែលទឹកបាញ់បញ្ចូលទៅគឺហុយរត់តែខ្លាំងបាទពេលដែលទឹកបាញ់ចូលទៅគឺមានអណ្ដាតភ្លើងរត់តាមមកទឹកហ្នឹងតែម្ដងហើយឥឡូវនេះផងដែរគឺកំពុងតែធ្វើការបាញ់បន្ថែមទៀតនៅខាងក្នុងហ្នឹងហើយហើយចាំស្ពតប្រិមត្តយើងឃើញទីតាំងកន្លែងកើតហេតុនេះគឺកំពុងតែបាទបាញ់សន្ទ្រុបយកតែម្ដងដើម្បីឲ្យរលត់ 100% ដោយសារតែទីតាំងកន្លែងនេះគឺសិតតែជ្រោវេតអប្រេងអន្តរៈច្រើនមែនតើបាទកោទឹកសាប៊ូបាញ់បញ្ចូលតែម្ដងប្រិមត្តបាទទីតាំងកន្លែងនេះគឺបើសិនជាមិនប្រើទឹកសាប៊ូទេបាទបើសិនជាមិនប្រើទឹកសាប៊ូទេគឺពិបាកក្នុងការបាញ់បន្លត់មែនតើបាទឥឡូវនេះគឺអាចគ្រប់គ្រងស្ថានភាពបានច្រើនមែនតើបាទគឺអាចគ្រប់គ្រងស្ថានភាពបានច្រើនមែនតើប្រិមត្តបាទគឺកំពុងតែធ្វើការបាញ់បញ្ចូលទៅខាងក្នុងបន្ថែមតែម្ដងប្រិមត្តបាទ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 ឥឡូវនេះគឺផ្ទុះតយោបាញ់ទឹកមួយទៀតហើយប្រហែលគឺផ្ទុះតយោបាទគឺផ្ទុះតយោបាញ់តែម្ដងដោយសារតែមុននេះផងដែរគឺអត់បាទមិនដឹងថាមូលហេតុអីបានជាមានការផ្ទុះយ៉ាងទេក៏ប៉ុន្តែដូចជាអត់មានត្រូវមនុស្សដូចមិញហ្នឹងទេប្រហែលបាទគឺមុននេះគឺមានត្រូវមនុស្សបាទចំនួន2នាក់ក៏ប៉ុន្តែគាត់រងរបួសស្រាលតែទេក្រោយពីត្រូវរបួសឲ្យគាត់សម្រុកចូលទៅបាញ់បន្ថែមទៀតដើម្បីឲ្យរលត់តែម្ដងបាទហើយឥឡូវនេះផងដែរយើងឃើញថាទីតាំងកន្លែងនេះគឺអាចគ្រប់គ្រងស្ថានភាពទីតាំងកន្លែងនេះអាចបានច្រើនមែនតើបាទបានច្រើនមែនតើក៏ប៉ុន្តែយើងមើលទៅចំកាច់ជ្រុងខាងលើទៅដូចជាមានអណ្ដាតភ្លើងឡើងមកបន្តិចបន្តិចវិញហ្នឹងប្រហែលបាទនោះហុយបន្តិចបន្តិចចេញមកគឺអណ្ដាតភ្លើងតែម្ដងបាទដោយសារទីតាំងកន្លែងនេះគឺពិបាកបាញ់មែនតើដោយសារតែប្រភេទសាប៊ូប្រភេទសាប៊ូផងបាទគឺប្រភេទប្រេងឥន្ធនៈជាពិសេសប្រេងឥន្ធនៈតែម្ដងនៅពេលដែលឆេះចេញមកហ្នឹងគឺប្រេងឥន្ធនៈហូរដល់ណាគឺដាច់ភ្លើងហ្នឹងគឺហូរមកតាមដូចគ្នាហើយបាទនេះគឺអាចគ្រប់គ្រងបានច្រើនមែនតើបាទអាចគ្រប់គ្រងបានច្រើនមែនតើនៅជុំវិញទីកាំងកន្លែងកើតហេតុនេះប្រិមិត្តយើងឃើញថានៅជុំវិញករណីអគ្គិភ័យនេះអាចគ្រប់គ្រងស្ថានភាពបានដោយប្រើប្រាស់រថយន្តអស់អាចច្រើនគ្រឿងមែនតើដើម្បីធ្វើការបាញ់បាទព្រមយើងគួររំលឹកការពីមួយរយៈបាទការពីមុនវិញបាទគឺមានកាអគីភ័យនោះគឺបានឆាបឆេះស្ថានីយ៍ប្រេងឥន្ធនៈបាទមួយកន្លែងនៅផ្លូវតួប្រោបាទផ្លូវវែងស្រេងហ្នឹងតែម្ដងក៏ប៉ុន្តែត្រូវបានខាងបងបងពន្លត់អគីភ័យបាទប្រើប្រាស់គ្រប់បច្ចេកទេសនឹងធ្វើការបាញ់បាទឲ្យរលត់ 100% ទៅវិញអស់រយៈពេលច្រើនម៉ោងផងដែរបាទហើយនោះគឺជាត្រង់ត្រីវាធំមែនតើបាទតែទោះយ៉ាងណាក៏លោកអាចធ្វើការទប់ស្កាត់បានដែរខាងបងបងពន្លត់អគីភ័យទោះជាមានភាពលំបាកយ៉ាងណាក៏ដោយក៏អាច
គ្រប់គ្រងស្ថានភាពបានអស់រយៈបាទត្រឹមតែ4ទៅ5ម៉ោងណាបាទទម្រាំតែរលត់អាចជាចំណាយពេលពី3ម៉ោងទៅ5ម៉ោងទើបអាចបាញ់រលត់នឹងទីតាំងរះសាំងកាលពីឆេះមួយរយៈពេលមុនហើយចំណាយទីតាំងកន្លែងនេះគឺប្រើប្រាស់បាទគឺអស់រយៈពេលយូរម៉ោងនេះគ្នាដោយសារតែទីតាំងកន្លែងនេះគឺជាទីតាំងបាទបដូរប្រេងម៉ាស៊ីនបាទបដូរប្រេងម៉ាស៊ីនដូច្នេះគឺពិបាកមែនទែនក្នុងការបាញ់រលត់ក៏ប្រហែលដល់ដោយសារតែទីតាំងនេះគឺជារបស់ទីតាំងរបស់បដូរប្រេងម៉ាស៊ីនហើយដូច្នេះគ្រប់បុយទាំងអស់គឺសុទ្ធតែពោពេញទៅដោយគ្រឿងម៉ាស៊ីនក៏ដូចជាគ្រឿងអលាក់តែប្រឡាក់ទៅដោយសម្ភារៈប្រេងបាទសម្ភារៈប្រេងបាទជាច្រើនមែនទែនហើយដូច្នេះធ្វើឲ្យការបាញ់លុតអន្តរាគមន៍នឹងត្រូវតែប្រើទឹកសាប៊ូបាទដើម្បីទប់ស្កាត់កុំឲ្យឆេះរាតាលបន្តដែរបងហើយជាក់ស្ដែងយើងឃើញនៅកន្លែងការហាត់គឺកម្លាំងបលុតអគីភ័យបាទឡានប្រហែលជា40គ្រឿងបាទគឺបាទហើយបាទច្រើនមែនទែនបានដើម្បីទុកស្កាត់ពីការបាញ់ពន្លត់បាទដើម្បីកុំឲ្យឆាប់ឆេះបន្តបាទបាទឥឡូវទីតាំងកន្លែងនោះគឺកំពុងតែបាញ់បញ្ចូលទៅទៀតដោយសារតែមុននេះមានដាតភ្លើងកើនឡើងមកវិញតែឥឡូវគឺបាញ់ពន្លត់បាញ់ចូលទៅខាងក្នុងតែម្ដងប្រិមិត្តបាទបាទនេះគឺជាកន្លែងបដូរប្រេងម៉ាស៊ីននិងលាងរថយន្តបាទហើយយើងក៏មិនទាន់ដឹងថាមូលហេតុអីបានជាបងបាទបង្កឡើងបានជាកើតទៅចេញជាកណ្ដាលអគីភ័យដូចនេះទេបាទយើងអត់បានដឹងទេបាទហើយឥឡូវនេះផងដែរគឺខាងរថយន្តលោកអគីភ័យគឺបាញ់ជាច្រើនគឺបាទមកជាច្រើនគ្រឿងដើម្បីធ្វើការបាញ់ពន្លត់នឹងទីតាំងកន្លែងនេះហើយរលត់ 100% តែម្ដងបាទប្រិមិត្តឃើញហើយថាជំនាញកណ្ដាលអគីភ័យបាទព្រះដាឆាបឆេះបាទគឺឆេះទៅទីតាំងកន្លែងនេះគឺស្ទើរតែទាំងបាទនេះគឺខ្ទេចអស់ទាំងស្រុងហើយប្រិមិត្តបាទគឺទាំងស្រុងតែម្ដងគឺតិចអស់គ្មានសេះសល់អីទេបាទហើយឥឡូវនេះផងដែរយើងឃើញថាជំនាញអាកាសនៃគីភ័យនេះគឺត្រូវបានគ្រប់គ្រងបានហើយបាទដោយសារតែប្រើប្រាស់រថយន្តលោកគីភ័យជាច្រើនគ្រឿងរួមជាមួយនឹងរថយន្តដែលបាកោទឹកសាប៊ូហើយស្រាប់ហ្នឹងគឺមកដើម្បីបាញ់តែម្ដងបាទបើមិនជាមិនកោទឹកសាប៊ូបាញ់ទេគឺមិនអាចបាញ់ឲ្យរលត់បានទេបាទប្រិមត្តទូរទស្សន៍នៃជននៅទីតាំងកន្លែងកើតហេតុនេះបើតាមប្រភពដែលយើងទទួលបាននោះគឺទីតាំងកន្លែងនេះត្រូវបានគ្រប់រថយន្តប្លុកគីភ័យគ្រប់គ្រងស្ថានភាពបានទៅវិញបាននៅម៉ោង 4:10 នាទីបានរលត់ 100% តែម្ដងដោយប្រើប្រាស់រថយន្តប្លុកគីភ័យឲ្យច្រើនគ្រឿងរួមជាមួយនឹងរថដបងឡានគឺបាញ់តែទឹកធម្មតាគឺវាឆាបឡើងមកវិញក៏ប៉ុន្តែក្រោយមកទៀតក៏ប្រើប្រាស់រថយន្តបាទប្លុកគីភ័យដូចគ្នាដែរតែប្រែកោទឹកសាប៊ូបន្ថែមដើម្បីធ្វើការបាញ់ឥឡូវនេះផងដែរគឺគ្រប់គ្រងស្ថានភាពបាន 100% ហើយប្រិមត្តយើងសូមបញ្ជាក់ដែរថាទីតាំងកន្លែងនេះផងដែរគឺជាទីតាំងបដូរប្រេងម៉ាស៊ីននិងលាងរថយន្តបាទគ្រប់ប្រភេទផងដែរទីតាំងផងដែរគឺស្ថិតនៅតាមរ៉ាយផ្លូវ403ស្ថិតក្នុងសង្កាត់ផ្សារដាំស្កូវខណ្ឌចំការមនរាជធានីភ្នំពេញព្រមទាំងរាប់ព័ត៌មានលម្អិតយ៉ាងណានោះវិវត្តទៅយ៉ាងណាយើងនឹងធ្វើការអាប់ដេតចូលក្នុងអេបរសាព័ត៌មានជួនសង្គមគណៈបដាខ្ញុំបាទហេងអង្មេងក៏សូមបញ្ចប់សេចក្តីរាយការណ៍នៅនឹងទីតាំងកន្លែងកើតហេតុតាមបណ្ដោយផ្លូវ403ស្ថិតក្នុងសង្កាត់ផ្សារដើមស្កើខណ្ឌចំការមនរាជធានីភ្នំពេញសូមអរគុណនិងសូមគោរពលា។ព្រមទាំងជំនាញករណីនេះគឺអាចគ្រប់គ្រងស្ថានភាពបានអស់ច្រើនមែនតើបាទ
មុននេះគឺដណ្ដាត់ភ្លើងច្រើនក៏ប៉ុន្តែឥឡូវនេះគឺបាញ់បញ្ចូលទឹកសាប៊ូឬអាចរលត់អស់ច្រើនភាគរយមែនតើបាទហើយដូចខ្ញុំបញ្ជាក់ពីខាងដើមចឹងសម្រាប់ព័ត៌មានលម្អិតវិវត្តទៅយ៉ាងណាយើងនឹងធ្វើការអាប់ដេតតែម្ដងគណៈប្រដេញខ្ញុំបាទសូមអរគុណនិងសូមគោរពលា